ការសរសើរជាថ្មីបិចរណ័យបង្ហាញក្បាច់គុណការពារខ្លួនប៉ុន្មានក្បាច់ស្រីស្រីអាចរៀនតាមបានកន្លងមកតារាសម្ដែងស្រីរូបស្រស់កញ្ញាបិចរណ័យតែងទទួលបានការលើកសរសើរយ៉ាងខ្លាំងពីសំណាក់ទស្សនិកជនទៅលើភាពក្លាហានមិនចាញ់បុរសរបស់នាងដែលជារឿយៗតារាស្រីរូបនេះតែងតែបង្ហាញក្បាច់គុណល្បុក្កតោខ្មែរការហាត់បាញ់កំភ្លើងបាញ់ព្រួញនិងសកម្មភាពហាត់រៀនក្បាច់គុណការពារខ្លួនផ្សេងៗទៀតនៅលើគណនី Facebook ផ្ទាល់ខ្លួនលើកនេះក៏មិនខុសពីរាល់ដងប៉ុន្មានឡើយបិចរណ័យនៅតែធ្វើឲ្យមហាជនលើកសរសើរមិនដាច់ពីមាត់ទៅលើរឿងមមមួនភាពក្លាហានរហ័សរហួនរបស់នាងណៃហាត់រៀនក្បាច់គុណការពារខ្លួនដែលទេពកោសលដ៏អស្ចារ្យរបស់បិចរណ័យមិនមែនអ្នកណាក៏អាចធ្វើបានដូចនាងឡើយថ្មីៗនេះបិចរណ័យបានបង្ហោះវីដេអូខ្លីមួយនៅលើគណនី Facebook ផ្ទាល់ខ្លួនបង្ហាញពីក្បាច់គុណការពារខ្លួននិងវាយបកទៅសត្រូវវិញប្រមាណក្បាច់ដែលសុភាពនារីមួយចំនួនក៏អាចមើលហើយរៀនតាមដើម្បីការពារខ្លួនបានដែរ